រឿងហ្នឹងគួរតែលែងនិយាយគួរ លែង លែងមាត់ដល់កូនខ្មាស់គេ ណែដូចម៉ែនិយាយចឹងរែករួចរែករែកមិនរួចពុនពុនមិនរួចយួរ យួរ យួរមិនរួចទៀតតម្លាក់ដុក ឥឡូវខ្ញុំសុំតលាក់ឯង អាឥឡូវបដិញ្ញាចេះតែតម្លាក់ឯង ច្បាស់ហើយ តែខ្លាចលោកខាងប្រុសគេមិនព្រមតម្លាក់ វាបន់តែខ្ញុំលែងវាហ្នឹង អញ្ចឹង អត់តែវាច្បាស់ចុងហ្នឹង អង្គុយបន់អង្គុយអីចង់តលែងខ្ញុំរហូតឲ្យខ្ញុំដេញទៅម្ដងម្ដងវាទៅឡើងលឿនឆ្មេតអានទៅឆាតឆាតហ្មងចឹងវាការហងងាប់អីវា អើយសម្រាប់លើសំបីខ្លួនឯងទាំងពីរទៅម៉ែក៏វាមិនដឹងដែរបំបែកក៏មិនបំបែកបង្រួមក៏មិនរួចស្រាលើចិត្តឯងទាំងពីរឯងហើយស្អីឯងហ្នឹងគ្រាន់តែរឿងប៉ុណ្ណឹងអាឡោះអាឡៃវាខ្លាំងមែនតើណា ឯងពុកអីច្រំឯងដែរម៉ែពុកណាកាន់ជើងណាកុំសាងគាត់កាន់ជើងណា កាន់100%ណោះ ឲ្យតែនិយាយ ឥឡូវ ប៉ះ គ្រាន់តែ ពាល់ លឺអញ្ចឹងហ្នឹងធ្វើឯងហ្នឹងប្រភេទ កាន់កាន់បកាច់យកអីហុយអាផ្សៃធុករៀបទាំងរៀបទាំងបលួតនាំគ្នានិយាយទាំងម៉ែទាំងកូនដាច់ឯងខានបលួតនេះទៀតវត្តចោល យកទៅប្រលត់ចោលហើយ ណាស់ទៀតពុក យ៉ាប៉ះ ឥឡូវខ្ញុំខ្ញុំបើបើខ្ញុំខ្ញុំសួរពុកម៉ែខ្ញុំសួរចិត្តពុកម៉ែថាបើខ្ញុំលែងពុកម៉ែគិតមិនដែរ អាមានគិតមិន អើមានគិតអីមិនបើថា តាមតំណើអញ្ចឹង តាម ទៅ ដំណើរទៅ ហើយបើម៉ែឪវាម៉ែវាអីមកសួរមកនាំអីអាហ្នឹងនិយាយរឿងហ្នឹងប្រាប់តាមអញ្ចឹងទៅ ខ្ញុំគិតថាគ្មានផ្លូវយាយនឹងមកសួរនាំទេព្រោះរវល់ណាស់ម៉ែមួយថ្ងៃមួយថ្ងៃគឺឆាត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 តែគាត់ទាំងកូនទាំងម៉ែហ្នឹងមកឆាត ស៊ីបាយ អត់ស៊ីបាយស៊ីទឹកអីទេស៊ីបាយក៏ឆាតប្រាប់ដេកក៏ឆាតប្រាប់បាត់ជើងក៏ឆាតប្រាប់ធ្វើស្អីក៏ឆាតប្រាប់អាជិះម៉ូតូអាបដាបដាអាផ្លូវបងស្ទះចង់ងក៏ឆាតបងផ្លូវផ្លូវបងស្ទះផ្លូវស្ទះអូនចាំផ្លែចាំតិចទៀតមកទេទៅវិញឯងខ្លាចងាប់ចង់ងាប់ អត់ទេអត់ឡើងចេះទៅទៅប្រាប់ម៉ែកូនឯងទៅបើកែឆាតចឹងទៅឆាតចេកនោះនៅពូចាមកដាក់ថងហាលមក គឺម៉ែកូនឯងមិនម៉ែខ្ញុំទេពុក ហ៎ វាទៅ ពុកវែងណាលើ ទៅប្រាប់ថាម៉ែក្មេងចេះទៅហ៎ អាម៉ែក្មេងទៅបកែឆាតហ្នឹងទៅឆាតចេកចេកនោះអាថ្លឹងគីឡូគីឡូគីឡូ អូយបើ គីឡូ និយាយ ជាណាញ់ខ្លះ គ្រួសារហ្នឹងវេទនា ដូចខ្ញុំដាក់ឈ្មោះឲ្យ វេទនាស្មើនឹងរងកម្មហើយជាពេលឯងគិតមើល ហ្នឹងហើយ ខ្ញុំមករាល់ថ្ងៃខ្ញុំដូចយកប្តីមកមិនមែនយកមកដើម្បីធូរធូងយកមកជួយអីឲ្យធូរស្រាកអីរាល់ថ្ងៃខ្ញុំនិយាយមែនដូចយក អូយលែអ៊ូលែអីដែរកូនអើយ បានហើយ ដាក់ បាន ខ្លួន អើយស្មើដែរហើយនោះ ឈប់និយាយទេប៉ុណ្ណឹង និយាយទៅ ខ្ញុំមិនចង់និយាយទេប៉ុន្តែយកអាប្តីនេះខុសហ่ะខ្ញុំនិយាយមែនខ្ញុំលែងក្បាលអាប្តីនឹងចោលយកអាប្តីថ្មីមកឲ្យខុសហ្មង ហើយមិនមែនឯងចង់មកចោលអងចឹង សួរដូចតំណងម៉េះហា ឯងមើលមិញគ្រាន់ចូលផ្ទះលេងផ្ទះលេងម៉ែហើយនិយាយតបាននឹងអីផងនឹងចេញមកបាត់អត់មានប្រាក់យកមកបាត់ អត់អត់អត់មានអត់ ឈប់ឈប់សិនកុំអា ឈប់ឈប់ស្ដាប់អាទឹក ឲ្យដឹងនិយាយ សិន ឲ្យចប់សិនមក ឲ្យចប់សិនមក មូលហេតុអីបាទមួយចលិចមួយចកើតហ្នឹង មិញហ្នឹងខ្ញុំទៅផ្សារហើយចូលទិញលេងផ្ទះម៉ែហើយក៏ខ្ញុំនិយាយលេងមួយគាត់ខានទៅលេងគាត់យូរហើយហើយខ្ញុំក៏និយាយមួយម៉ែលេងចិនទៅចោលខ្ញុំបាត់ អីតែប៉ុណ្ណឹងឯង អឺ អត់មាននិយាយទៀតទេ អត់មានហ៎ អត់មានអីខុសទេ អត់ហ៎ ច្បាស់ហើយ ហឹមផ្ទះដៃវាមកខាងវាមិនលឺទេតបតែផ្ទះដៃ សាបងសិន ផ្ទះមកខាងអត់លឺទេម៉ែតែម៉ែឃើញជាក់ស្ដែងនៅឥឡូវម៉ែឃើញនៅ មកផ្ទះទៅ ហឹម ផ្ទះមកខាងវាមិនលឺមើលបើខាងណាផ្ទះមុន ថតឲ្យមើលផង ច្បាស់ទេ អើថតបញ្ជាក់ឲ្យមើលផងអើឃើញនៅម៉ែ អើយចិត្តស្រីណា គាត់ ចិត្ត ខ្ញុំនិយាយតន់ចប់ឯងមើល មនុ មក ស្សឈួតណាមនុស្សជាណាមនុស្សអាតបាំងបាសរបៀបណាក៏វាទប់ទ្រាំនឹងទង្វើរបស់កូនឯងនឹងមិនបានដែរកូន បាទ កូនប្រសាកូនមាសកូនពេជ្រ ម៉ែ ម៉ែមិនមែនកាន់ជើងខាងណាទេហើយម៉ែក៏មិនចង់ឲ្យកូនមួយជាពីរពីរជាបីដែរម៉ែចង់ឲ្យមួយនិងមួយអស់មួយជីវិតដូចនេះដូចម៉ែហើយនឹងពុកឯងចេះហើយចុះបោះកូនឯងអត់គិតការងារអីសោះគិតតែពីទូរស័ព្ទនៅដៃនៅមាត់នៅដៃនៅមាត់ស្រីណាក៏គេទ្រាំមិនបានដែរ បាទម៉ែ ឥឡូវកូនឯង យប់តិចបងឆាតទៅវិញណា មនុស្ស អា មនុស្សកើតឡើងបើសិនតែម្នាក់ម្នាក់អញ្ចឹងណាបាទគេមិនចង់និយាយ អាណាកើតមក10នាក់ ហ្នឹងវា មើលកាប់មកម្នាក់ម្នាក់សិនមានពិចារណាញាតិក្នុងខ្លួន ហ្នឹងហើយ ចង់និយាយចេះ ពុកឲ្យតែនិយាយមកដូចនិយាយចឹង អើ ឥឡូវម៉ែនិយាយមួយម៉ាត់ម៉ែកាត់កូនឯងទាំងពីរអ្នកឯងទាំងពីរអ្នកហ្នឹងណាទ្រាំរស់នៅមួយគ្នាបានបានមិនបានជារឿងរបស់អ្នកឯងតែកូនខ្ញុំខ្ញុំអត់ចោលទេបើចរិតកូនប្រសារបៀបហ្នឹងវារស់ស៊ីអត់កណាតទៅមុខ គ្រាន់តែការទូរស័ព្ទមួយខែមួយខែមិនដឹងអស់ប្រមាណទេម៉ែ50 60ដុល្លារមិនតនៅណាហង គេលេង Wi-Fi តា Wi-Fi ផាច់លើនេះចំលុយខ្ញុំកោះការរហូតម៉ែ អាស្វាយអាស្វាយនឹងលែងលេងគូណាផ្អាកខ្លះទៅទូរស័ព្ទទិញសិតអាទំនើបសិតពួកម៉ាក់អាផ្សារដេប៉ូហើយហើយមកមកធ្វើអារិញស្អីគេ ផ្សារដេប៉ូមិនស្អីគេប៉ូ អញគេហៅ ស្អីគេស្អីគេប៉ូចេញក្រោយហ្នឹង អូយខ្ញុំមិនដឹងអីអីអីប៉ូប៉ូអី ស្អីគេ ប៉ានឹងស្រានេះប៉ាច្រឡំ មើលពុកសួរកូនឯងបន្តិចដែលឆាតឆាតតែបន្តិចទេម្ដាយម្ដាយមិនចេះឆាតអីទេម្ដាយហ៎ ឆាតតែខ្ញុំទៅពុកម្ដាយខ្ញុំគាត់មានដៃឆាតអី អព្រោះ គាត់អត់ចេះលេងទូរស័ព្ទទេហ៎ បាទអត់ចេះលេងហ៎ មិនចេះលេងទេគាត់ចំណាននោះគាត់អ្នកតារាកាន់សិល8សិល10គាត់ណាស់តែឆាតឈីឈូចអី អើស្អី បាក់ជឿ អនឡាញស្អី អនឡាញ ស្អីអើយ ចេះហៅគេ ម៉ែមិនជឿទេកុំថាមនុស្សចំណាស់ចំណាស់ហ្នឹងមកចេះបើម៉ែមិនចេះផង មិនប្រកាសដែរអីនិយាយនិយាយប្រកាសដែរអី ពុកខ្ញុំណាមិនចេះនិយាយពលឺហើយខ្ញុំទៅស្បត់ដល់ណាក៏ស្បត់ដែរហើយបើខ្ញុំមិនឃើញខ្ញុំផ្ទាល់ភ្នែកខ្ញុំមិនដែរនិយាយពលឺហើយពួកឯងក៏ដឹងចរិតខ្ញុំដែរ មិនបាច់ចាំដល់ថ្នាក់ស្បត់ទេបើដូចពិបាកជឿទៅមនុស្សចំណាស់ហ្នឹងណាចេះតែលេងចឹងចឹងដូច គាត់ណាក៏ទៅមានពេលវេលារឿង មកឯងទៅជឿប្រពន្ធខ្ញុំអីមកប្រភ្លេចប្រភ្លួយអត់ប្រយោជន៍ណែត្រីកំភ្លាញងាប់ដោយសារមាត់ហ្នឹង តែចាំណាអាខ្លះងាប់ដោយសារមាត់ត្រីកំភ្លាញហ្នឹងគង់ចាំអីមាត់ត្រីកំភ្លាញហ្នឹងអាខ្លះងាប់ដោយសារមាត់ត្រីកំភ្លាញ អើកំភ្លាញងាប់ដោយសារមាត់ត្រីកពតងាប់ដោយសារជាប់សន្ទូចចឹងដឹងហើយព្រោះមិនដែរចំណាស់ហ្នឹងណាទៅលេងចឹងចឹង ជឿម៉ែទៅផ្ទះប្រឡងម៉ែហ្នឹងទៅម៉ែទៅមើល ចាំមើលថ្ងៃណាមួយអង្គុយឲ្យវាទៅ ទៅហ្នឹងអាតំនេះ តែមិនបាច់ទៅល្អជាងព្រោះខ្ញុំអស់អារម្មណ៍ជាមួយអាចប្តីម៉ាក់ចឹង អត់ចុះអស់អារម្មណ៍តែប្តីទៅនៅអញជាមួយប្រឡង នៅមើលមុខគ្នា ចាំនៅមើលមុខគ្នាទេ ប្រឡងប្រឡងនេះ សុទ្ធអស់អារម្មណ៍យប់ឡើងកេះឯងរហូត កូនកូន កំចង់ប្តីម៉ាក់ ម៉ែឪសบายចិត្តទៅវាបានបងដែរ អូរសบายលេងឃើញ តឡងជំរាបសួរ បាទ គួយលេងសួរម៉ែ ឃើញទេ ម៉ែមិនសួរ អាល្អហើយណែឃើញទេកូនខ្ញុំចឹងតឡងហើយវាទៅលេងខ្ញុំតែមួយផ្លែកក៏ស្រាប់តែវាមកវឹងខ្ញុំអាឡែងតែរវល់ហ្នឹងមិនបាននិយាយយំអីស្រាប់តែមកបាត់ហ្មងតឡងឯងមើលតឡងតាំងពីថ្ងៃការបែកតឡងរហូតខានឃើញមកស្រាប់តែកូនហ្នឹងវាលឿនមកពេកចឹងបានខ្ញុំសង្ស័យអូយតឡងហើយស្អីជាប់ភ្នែកចឹងនេះអូឃើញទេ មួយគ្នាហ្មង ហ៎ ទៅមួយគ្នាហ្មង អត់មកណែវិញ វាចង់ចូលពូឆាតដែរ ឪមិនមកអង្គុយនឹងចឹង អេមកទៅនេះទេត្រង់អត់តលាយតឡងអង្គុយមើលតឡងអង្គុយអត់ឃើញចកេះឃើញតែក្លៀកចុង អូយតឡងហើយតឡងស្រីខ្ញុំម្លែងតែរវល់ការងារពេកក៏មិនបានមកនិយាយលេងជាមួយតឡងដែរថ្ងៃហ្នឹងក៏ឆ្លៀតមកបន្តិចណា បាទ អូកូនណាកូនកូនម៉ែឲ្យមានរឿងអីក៏មុខក្រៀមក្រំម៉េចកូន មានអីម៉ែមានអី ប៉ុន្តែណែចេះតឡងខ្ញុំសុំសួរមួយម៉ាត់មើល ហេចាសួរ10ម៉ាត់ សួរត្រង់ទៅត្រង់មក តែលោកវាក្មេងវាចេះតែថាពីក្មេងយើងពិបាកយកធ្វើជាសនាសនាំងណា ចាចាចា ណែថាតឡងឯងនេះមួយថ្ងៃមួយថ្ងៃលួទាំងឆាតទេទាំងកមអ៊ំហូបផងឲ្យអញ្ចឹងមែនក៏វាអត់ទេ ចេះតែនិយាយពលឹះតែជឿពាក្យក្មេងខ្ញុំឯណាដែលទៅឆាតទៅអីអញ្ចឹងការងារខ្ញុំធ្វើសពគ្រប់បងអើយ ណ៎យីប៉ែកអីនេះគាត់ អូតែអញ្ចឹង អូតែអញ្ចឹងទៅរកអញ្ចឹង កុំឲ្យវាចេះតែលឺមាត់ចាំ មាត់ល្បីតែរឿងឆាតនោះឆាត ចាំមកផ្លែតគ្នាអូតឡងហើយក្មេងៗហ្នឹងវាចេះតែនិយាយចេះតែថាមិនដែរខ្ញុំណាមនុស្សចាស់មិនធ្វើការមិនធ្វើងារអីទេខ្ញុំធ្វើសពគ្រប់ដូចតែធម្មតាហ្នឹង មិនម៉ែវាគេនេះតឡងនិយាយផ្សេងហ្នឹង វាមាត់ចាស់មាត់ពេកថាផ្លូវវាវែង ប៉ុន្តែសុំទោសបើអីខ្ញុំមកលេងចាស់តឡងសុំមកផ្លែតសុំមកផ្លែតចាចា មាត់ទៅវិញ មាត់វិញជាងផ្លូវទៅទៀត អើយអ្នកតឡងហើយនិយាយពីនឹកអីនឹកគិតទៅកូនយើងវាការយូរហើយណាហើយមិនទៅបានកូនបានចៅអីគ្រាន់តពូពងវងតកូល អើបើសិតតាមួយមកគ្រាប់ដូចក្តឹងរៀងរៀងខ្លួនអញ្ចឹងធ្វើម៉េច គ្មានសង្ឃឹមអីក៏គ្មានផ្លូវដែរ មានផ្លូវផ្លូវគឺទៅវិញមករហូត វាចាំមកផ្លែខ្ញុំមកផ្ទះតឡងតិចទៀតខ្ញុំទៅជួបបងឯងហើយណា 20ណាម៉ែវាណាកូនយើង20ណា អីទេតឡងអើយបកាយប្រកាន់ស្អី អីណា តនេក៏មកលេងទៅមិនតនេក៏ដឹងធ្វើម៉េចទេវារវល់រៀងខ្លួនណា មួយទៅវត្តទៅវាដើរកាត់តាមហ្នឹងឲ្យចូលលេងមកផ្លែទៅ បានជាប់សាច់ជាប់ឈាមជាមួយគ្នាហើយក៏រាប់អានគ្នាអញ្ចឹងទៅណា បាទបាទចឹងទៅហ្នឹងហើយណែគេអាក្មេងគាត់ទៅ អូយប្រហែលប្រហែលចិត្តកន្លះម៉ោងអូនអត់ភ្លេចទេអូនគង់តែទៅទេណាកំភៃអារឿងសម្រស់គឺថែជាប់ជានិច្ចអញ្ចឹងខ្ចីញញទុកជូនបង គេនេះតឡងគាត់មានភាសាល្អណាស់កូនគាត់ពីរពីរនឹងសខ្ចីខ្ចីល្អណាស់បានគួរណាស់ឲ្យឈិចឆ្លោះគ្នាអីណាគេទៅមរឹសយើងណាមរឹស ចាមនុស្សយើងគឺល្អអញ្ចឹងយើងរាប់អានគ្នា ខុសពីស្វាឆ្ងាយណាស់ស្វាមិនដែលចេញនិយាយដើមគ្នាទេណា នោះសាក់ឯងស្វាខុសគ្នាឯង ហើយអ្នកតឡងមិនទៅស្រូវយើងឆ្នាំហ្នឹងធ្វើបានច្រើនទេណា បានថឹងធាប់ឆ្នាំនេះ ចេះប្រហែលស្រែគឺឃើញនៅផ្លែគ្រប់ដើមយ៉ាងមែន ផ្លែគ្រប់ដើមអីតឡងអូយតឡងប្រសពមានប្រសាសន៍ដល់ក៏ផ្លែងច្រើនដល់ហើយ អត់ទេបើឃើញផ្លែគ្រប់ដើមយ៉ាងមែន មើលស្រូវដើមហ្នឹងហើយ ដើមល្មុតម៉េះផ្លែគ្រប់ ផ្លែមើលមើលតែផ្លែឈើហើយ យ៉ាដើមខ្លះវាអត់ផ្លែងើបឡើងឆ្កុយចឹងរហូតដល់ស្កកដល់ងាប់ស្រូវយើងហើយមិនទេច្បាើថ្ងៃហ្នឹងអត់មានស្រូវមកគ្រាប់ទេ ជប់ឲ្យយើងបែនអស់ហើយមានស្រូវណា ហ្នឹងហើយបែនអស់ហើយ ដល់អពេកឃើញត្រឡប់មកនិយាយចេះតែខុស ហូត បងថាបន្តិចទៀតអូនទៅហើយអូនមិនដែលភ្លេចពាក្យសន្យាទេបង មិនឆាតជួយខ្មាស់ត្រឡងអី អេហេបើគេឆាតមកអញឲ្យអញឆាតទៅវិញទើក្បាលណា គេដៀពូជយើង អូយហើយទើក្បាលមីណា អូយម៉ែឯងទោះមិនក៏ប្រពន្ធខ្ញុំនៅហ្នឹងយើងលាក់លាក់ខ្លះទៅ វាម៉ែអញ លាក់ខ្លះទេ គ្រាន់តែឆាតផងបានណែស្គាល់កពៅស្ដើងពេកហើយតារាឆាតទូរស័ព្ទមួយទាំងមូលហេមិនឲ្យគេប្រើទូរស័ព្ទហើយចង់ឲ្យកូនលែងគ្នាអូយលែងលែងទៅងាប់ហើយស្រីពេញនគរប្រុសពេញដីលែងមួយយកមួយ4 5ក៏បានដែរឲ្យតែយល់ចិត្តគ្នាក៏មកដែងមកអូគ្រាន់តែគេនិយាយទូរស័ព្ទហ្នឹងខុសអីច្បាប់ចែកមកអត់ឲ្យប្រើទូរស័ព្ទអីអូនិយាយអឿនហ្នឹងក៏ខ្លាំងម៉េះងាប់ហើយ គាត់កពៅស្ដើងពេកហើយ អើយញោមស្ដៅម្ដងហើយប៉ែអើយថ្ងៃនេះហ៎ ណាញោមស្ដៅចឹងឆ្ងាញ់ម៉ែវាចេះបុបកពឹសកុំភ្លេចកពឹសបន្តិចមកបើបានច្រើនល្អទៀតកពឹសត្រីឆ្អើហើយសាច់ជ្រូក3ជាន់កុំយកអា4ជាន់អា4ជាន់ឡើងទឿ ពីតំណងដែរប៉ែអារឿងញោមបើអត់មានកពឹសអត់ចូលជាតិគ្នាទេស្ដៅហ្នឹង អឺអាហ្នឹងវារៀបចំទៅជាប់កពឹសដឹងថាម៉ែញោមស្ដៅហ្មងនេះ ចាហ្នឹងហើយរួចតាំងអីណែហ្មងតកាបអាចគោមែន ចូលកពឹសមែន អេ ឯងស្មាតឲ្យវាទៅលើកដី ពូជឯងហ្នឹងជាប់ជាប់កពឹសរាល់ដងហ្នឹងពូជឯងយកអាហ្នឹងទៅជាប់ មែនខ្លួនឯងកាន់អាហ្នឹងដូចគ្នាហ្មងយកអាហ្នឹងទៅ ហើយហ្នឹងអត់មានបើកភ្នែកមើលទេហាដូចគ្នាអត់ ចុះបងឃើញឯងយកអាហ្នឹងបងយកអាហ្នឹងដូចគ្នា កើតមកដបោអ្នកស្រុកពេញមែនហ្នឹងមកធ្វើឯងអត់ស្គាល់ជាប់ស្គាល់អីហ្នឹង ឃើញបងបងមានដៃកាន់ទៀត អើយវាមិនមែនទេអាហ្នឹងគឺសម្រាប់គេកើបដីសម្រាប់គេកើបអាចគោអាចកបីអីទេបើចង់ទៅជាប់កពឹសគេឲ្យរកកូនធុងឬក៏កូនក្បាក់អីតូចទៅបដែតអាហ្នឹងបានវាត្រូវ ចុះខ្ញុំឃើញដូចគ្នាម៉ែដូចគ្នា ស្រែស្រុកណាកើតនៅស្រុកណាស្រែនេះ មានអីម៉ែ ដឹងអីសោះអញ្ចឹង ដឹងជាប់ដឹងអីដឹងតែទូរស័ព្ទដឹងតែស្អីដឹងអាឆាតដឹងអាឆោន ណូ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  ជប់ ជប់នោះ ជប់ ជប់នោះ អា អាអាហ្នឹងគេសម្រាប់ដាក់ត្រីដាក់កពឹសអីហ្នឹង យកបគីយកលើកអាចគោយកទៅលើកដីស្មាទៅលើកដីតើមិញ ណូខ្ជុកនោះសម្រាប់ដាក់ត្រីគេសម្រាប់ដាក់កែបគេសម្រាប់ដាក់កពឹសអើយ យកបគីស្មាទៅលើកដីមកលើកអាចគោតើអី ជាប់កពឹសហើយម៉ែលេងយកបគីមកច្រឡំមួយអាពីនោះគាត់ស្គាល់ដែរនេះខ្មាស់ម៉ែវិញ អូយសែណាបាយលោក តតតទៅជាប់មិនរាយការពេក អាហ្នឹងម៉ែ ហ្នឹងហើយ អាហ្នឹង ខ្ញុំស្មាធោដាក់ផ្កាណា ធោផ្កាទេ នឹងសែគេដែរអត់ស្គាល់របស់ នៅស្រែនឹងណាសងៃនឹងណាស្រូវយើងហ៎ ស្មានណាបានញោម អូនឯងស្គាល់អាហ្នឹងអត់អាហ្នឹងគេហៅគេ ហើយសំបីតារឿងប៉ុណ្ណឹងក៏ឆាតដែរ អត់ស្គាល់សួរគេហ្នឹង ហើយសួរណាសួរអ្នកអំពេញ បាទ អ្នកអំពេញស្គាល់ចឹងចឹង អូតើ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 និយាយណាទេតើមកណាបានកពឹសមកញោមហី ស្មានណាបានស៊ីទេឯង ឯងផ្កាស្ដៅឃ្លានមកភាសាភាសាមិញរកបានស្លទេណែញោមនេះណា មើលទៅនៅក្នុងស្មានណាបានហូបទេស្រោតរូតតិចទៅ ចាញ់ចេះរកអាផ្កាស្ដៅភាសាមិញរកអត់មានណាមកមានខែហ្នឹងមើល តែឥឡូវខ្ញុំទៅរកស្រស់ដាំ នឹងស្រស់ អីឯងទៅស្រស់ និយាយពេលឯងទៅតើខ្ញុំនឹងអង្គុយខ្ញុំឈឺចកា ចឹងតើចិត្តបន្លែហ្នឹងផងខ្ញុំទៅស្រស់ ដៅអើយអត់យកលេខការពីកដៅថ្ងៃមក តើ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 ឯងគួយចិត្តបន្លែហាន់លេងលេងខ្ញុំ បន្លែខ្ញុំចិត្តណាស់ណានិយាយពេលឯងយកនេះទៅស្រស់ស្រស់ទៅ អញនិយាយអីអញប្រាប់ថាអញ្ចេះរឿងមីកពីនណាអញថាប្រពន្ធប្តីប្រពន្ធវាអញថាមិនជាប់គ្នាទេនឹងឯងចាំមើលបំជឿអញអញថាមិនជាប់គឺមិនជាប់ហើយ ដូចខ្ញុំនិយាយចឹងបាយចាំបានអត់ខ្ញុំនិយាយថាអត់កូនអត់កូនហើយអត់មានរឿងតាក់ទងប្តីទេបាយមើលណាមួយណានៅនៅមិត្តភក្តិខ្ញុំណាអាលុអឺទើបលេងមួយគ្នាក្មេងៗនិយាយថាពីកំមុំឆ្លោះឆ្លោះតែដល់ពេលឥឡូវអាយុ30ជាងឯងមានបែកគ្នាទៅណាអត់មានកូនទេវាឆ្លោះវាឆ្លោះហើយតែបើថារឿងលេងគ្នាអត់មានលេងទេខ្ញុំនិយាយចឹង អញចង់និយាយអញ្ចេះប្តីប្រពន្ធវាហ្នឹងណាបើតាមអញមើលកម្រងណាមីមីប្រពន្ធក៏ខ្លាំងចុះអាណាទ្រាំបើចង់និយាយថាបើអាប្តីអាណាទ្រាំបានបើប្តីអង្គុយតាឆាតទៅនេះឆាតទៅនោះហ្នឹងនឹងឯងទ្រាំបានដែរហាអញថាបើមិនប្តីលេងក៏ប្រពន្ធលេងគ្នាដែរវាទ្រាំបានទេវាចិត្តស្រីដូចគ្នានឹងឯងគិតមើលទៅស៊ីស៊ីបាយអីរបៀបឆាតទៅរកស្រីរកអីហ្នឹងឯងខេងឯងទ្រាំបានឯងសួរមើលហាបើអញគិតណាពីរអាហ្នឹងគឺលេងគ្នា ចុះខ្ញុំនិយាយតាថាដូចខ្ញុំនិយាយមួយមួយថ្ងៃលើកមុនហ្នឹងណាខ្ញុំថាអត់កូនទេតាក់ទងអត់កូនទេដូចខ្ញុំញ៉ៃខ្ញុំនិយាយដងទៀតណាមិត្តភក្តិខ្ញុំណោះវាឆ្លោះគ្នារហូតវាមានលែងគ្នាទៅណាអត់មានកូនអត់មានកូនឥឡូវអាយុ30ជាងរហូតកូនមួយប្រើប្រហែលផងនោះ អត់គេឆ្លោះអាគេផ្សេងគេផ្សេងយល់ទេពាក្យអាគេផ្សេងគេឆ្លោះគ្នារហូតតែបើប្តីប្រពន្ធមួយកាពេលណាអញគេថាបើមិនប្តីលេងក៏ប្រពន្ធលេងដែរអាធំធឺធឺហ្នឹងអាណាគេទ្រាំបានបើប្តីទៅឆាតទៅនេះឆាតទៅនោះអាណាទ្រាំបានអញសួរ នៅតែ ហើយនឹងឯងទ្រាំមិនបានទេអូយទៅអញទាយថាប្តីប្រពន្ធវាគឺមិនជាប់គ្នាទេអញថាមិនជាប់គ្នាគឺមិនជាប់គ្នា កូនអត់ប្តីហ្នឹងធ្វើដូចខ្លួនឯងហ្នឹងកូនអ្នកពេញធ្វើដូចខ្លួនឯងហ្នឹងកំណត់នឹងពេញណាអ្នកនៅស្រុកតែចការនៅតែគ្នាសោះពេកផ្លាច់ឡើងអូយអញមើលអញកម្មកម្ម អូយអូហ៎ ហើយបើមនុស្សប្រុសឯងហ្នឹងអញ្ចឹងសំបីតែតឹងហ៊ានចាស់ហង ទេសឡង់វាខំ ចង់ហ៊ានចាស់ហ្នឹងដឹងស្អីខ្លួនជាប្រុសសោះអាទឹកចប់ប៉ុណ្ណឹង បាច់ទេសឡង់ តែគេ ទេសឡង់អាអាកូនក្អាតអត់ដែលមើល Facebook ទេអាហ្នឹងគេថាមានពឹស កូនក្អាតហ្នឹងហើយខ្លាចកូនក្អាត អីអាហ្នឹងមានពឹសខំចូលងាប់ មិនមកគ្នានឹងដាច់កលើលែងយល់ប្តីលើអញមិនមែនតា ហើយរបស់នៅផ្សារមកកណោព្រមទៅទិញ មាននៅផ្សារនៅទិញហើយចារបស់ចាចាប់ស្រស់ស្រង់អាចាប់អត់អស់លុយហ្នឹងក៏មិនមិនតែចាប់ហ่า តកពឹសនៅផ្សារ1គីឡូប្រហែល100សោះព្រមទិញមករនឹងស្រែនោះនាំទៅហត់អី ហើយឯងនឹងដែរឲ្យខ្ញុំ100រៀលទេដែរឲ្យហ៎មកធ្វើឯងអស់ចាស្អីហ្នឹងហើយស្អីគេប្រុសស្អីគេហ្នឹង ឆ្ងល់ហ្មងឆ្ងល់ក្នុងខួរក្បាលខ្ញុំឆ្ងល់ហ្មងនេះឯងនឹងប្រុសហើយមែនហ៎អើបើប្រុសមិនក៏ខ្លាចទោះបីតែចុះទឹកទោះបីតែខ្លាចខ្លាចហ៊ានចុះមកច្បាប់ក៏ហ៊ានចុះទៅអាសត្វនឹងមានពឹសសត្វស្អីអាកទេសឡង់អាអីគេអឺកែបឯគួយហ្នឹងអូឯងខ្លាចអត់ដែរមើល Facebook ឯងម៉េចអានោះមានពឹសហ៎ដាក់អត់មានខ្វល់ប្តីលើហ៎ចាំណាលុយម៉ែឯងទុកហ្នឹងឯងរាល់ថ្ងៃឲ្យទិញស្រាប់ស្រាប់ហ្នឹងហើយងាប់ទៅយកលុយទៅតាមអើតែលុយម៉ែឯងទុកហ្នឹងអីរីរីមែនទីមកចាំណាបានណាបកាយអាខាងអត់ប្រយោជន៍ចឹងកាយមែនអេទៅជាប់មកម៉ានេះកូនមកប្រមាណបានដាក់ក្រុមចែកហើយដាក់កពឹសហើយមិនបានកពឹសលិចមកចេញជាសាច់ជ្រូកចេញជាត្រីឆ្អើវិញនេះទៅជាប់តែមិនបានទៅជ្រូកហ្នឹងម៉ែមើលមើលដឹងប្រុសម៉ែម៉ែមើលខ្លាចឡើងម៉ែមិនមានហ៊ានចោះទឹកណាហើយហើយតែបឹងហ្នឹងឆ្លើងច្រើនមែនមែនម៉ែកាប់ឲ្យគោឃើញបងបានម៉ែឡងព្រួយសបល់មកហើយកែបឲ្យគោមកកាត់ទៅពោះវែកទេម៉ែអូខ្លាចទៅកាប់តាំងពីកាប់ឲ្យគោឡើងកាត់កង់ការូបាទ ជួលពេក